ពិសេសទី2ទឹកទី1ឥឡូវយើងមើលកីឡាករចំអឹងជាកីឡាករក្រហមខៀវកីឡាករវណ្ណៈទៀតបាទវណ្ណៈបាទវណ្ណៈបាទកម្ពស់គូមុនគូទី1 1.70 ដល់គូទី2 1.70 ដូចគ្នាអាយយោខ្ពស់ខ្ពស់ណាខ្ពស់ជាងមកដល់យើងរៀបចំនៅកីឡាករសម្រាប់អនាគតអរាមានជាអាជីពជាងមកដល់អគ្គនាយកដ្ឋានរបស់បាយ័នបាទមិនប្រកាន់វណ្ណៈនិន្នាការនយោបាយទេគឺថាយើងរៀបរយកីឡាករគឺថាឲ្យតែច្បាស់លាស់នៅក្នុងការប្រកួតស៊ីសងលើហៀនគណៈកម្មការសហការជាមួយសហព័ន្ធកីឡាប្រដាល់កម្ពុជាដែលមានបាទការគ្រប់គ្រងពីអគ្គយុគឋានទទួលបាយ័នពីបាទគណៈគូបកងលោកនាងស៊ីវថាគឺថាចាប់គូបកងឲ្យតែម្ដងអត់ប្រកាន់ទេហើយសូមលោកអ្នកគឺថាធ្វើមិនគឺថារិះគន់ស្ថាបនាឲ្យចំចំចំណុចទេណាកុំឲ្យចេះតែប៉ាណាប៉ាណីឬគេថាយើងចេះតែតាមនឹងយើងតាមពិតយើងខំណាស់ដើម្បីតបស្នងចំពោះអតិថិជនដែលជាអ្នកស្នេហាវិស័យកីឡាយើងសងយើងខំណាស់បាទឥឡូវយើងមើលអ្នកទាំងពីរប្រដាល់វិញម្ដងនៅលើសងមានបាទកីឡាក្រហមនឹងដូចគេបានជម្រាបហើយ16ឆ្នាំ8ចាញ់8ខៀវកីឡាករអ៊ូវណ្ណៈនឹងគឺថា27ឆ្នាំ22 1.70 ដូចគ្នាដៃខាលបន្តិចអត់ដល់ជើងរបស់ក្រហមក្រោមជើងអាយអាយយ៉ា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 ណាអញ្ញាកដាលពមៀនហាមអត់ឲ្យលេងថែមទេសម្រាប់កតិកាយើងហាមហើយបុកទៀតចម្លែងស្រែករបស់សៅសាន់យ៉ាន់អ្នកដឹកនាំការប្រកួតក្នុងគូទី2ទឹកទី1ជើងរបស់កីឡាករក្រហមខាវកីឡាករវណ្ណៈបាទក្រហមចំអឹងយ៉ាដូចមានសាច់ដែរមិនគេហៅចំអឹងទៀតបាទដៃរបស់កីឡាករវណ្ណៈទីដៃខាវឆ្វេងស្ដាំរបស់កីឡាករចំអឹងខាវរបស់វណ្ណៈតិចតួចអត់ដល់គូដៅជើងក្រោមវណ្ណៈខាវជង្គង់របស់កីឡាករចំអឹងអោបគេសែរិញបុកសញ្ញាតាមមើលតិចមើលជង្គង់របស់វណ្ណៈទៀតជង្គង់វត្តស្ដាំខ្លាំងរបស់វណ្ណៈមុខទៀតអញ្ញាកដាស្រែកជើងរបស់វណ្ណៈបាទជើងវណ្ណៈជើងរបស់វណ្ណៈជើងវណ្ណៈជើងក្រោមរបស់កីឡាករវណ្ណៈទៀតបាទមិញចំងលេងមកជើងពីជើងដែរប៉ុន្តែខ្សោយទៀតដៃខាងមួយឆ្វេងស្ដាំវណ្ណៈវាយជើងអើយអើយបំបែកកង់អីមិញអើយចំអឹង1 2 ហេអត់បានទេណាកីឡាករស៊ូវណ្ណៈណាប្រកែជើងហ្មង6អត់ទេទៅរួចទេអូចប់ហើយ8បាទចប់ហើយណាប្រអាយ៉ាបានតអត់តាន់តមើលទៅអូដល់អាយយបាទជប់សិន1សិន2ទៅរួចទេ3បាទ4តបៃកង់ក្រោមឲ្យពិបាករកសពពិបាកប៉ះពិបាកអីហ្នឹងគឺថា8អត់អីបានអូខេដល់ទឹកល្មមហេងមែនតែនបាទបាទដល់ទឹកទី2បាទទឹកទី1អំបាញ់មិញកីឡាករបង្គោលក្រហមត្រូវសុវណ្ណៈធ្វើឲ្យទឹកទី1នោះរាប់បាន2ដងហើយបាទវិនចំអឹងបាទយ៉ាងម៉េចដែរ1 2 3 4 5 6 7បាទនៅតែតស៊ូបានបាទដើមទឹកបន្តការប្រកួតបាទនេះទេតតជើងក្រោមបាទតតឆក់លើតតមួយទៀតបាទនៅលុញកណ្ដាលបាទអត់ដល់អញ្ញាក្រាមមើលតាមស្រួលបាទជឿឈប់អត់ហើយបាទនេះជារូបភាពយឺតអំបាញ់មិញអូហើយជើងស៊ូវណ្ណៈធ្ងន់មែនតើបាទគីឡូ63កន្លះអ្នកទាំងពីរប្រកួតបាទបាទត្រឹមតែទឹកទី2តែប៉ុណ្ណោះបាទសម្រាប់កីឡាករវិនចំអឹងជាមួយនឹងស៊ូវណ្ណៈស៊ូវណ្ណៈបាទគ្រូចេនារ៉ារីឯវិនចំអឹងគូបង្វឹកគឺលោកម៉ៃសុភាមកពីក្លឹបបាទយុវៈវាលស្បូវខណ្ឌច្បារអំពៅបាទនេះរីកមានជ័យនេះបាទមកពីខេត្តកដាលឯងបាទជ័យជំនះបានទៅលើសុវណ្ណៈទៅហើយ
บังกกคิวกีฬาโกสู้วันน่ะเนี่ยกีฬาโกบังกกกระห้องได้ลูกอัญญากระดาบัญชบอ้อยประกวดในขนมตักตีปี